กองทัพរបស់สหรัฐอเมริกาបានទៅដល់ទឹកដីในประเทศอิสราเอลហើយបើតាមការជួបសាយរបស់ USA Today នៅថ្ងៃពុធទី16ខែតុលាឆ្នាំ2024កងទ័ពអាមេរិកក្រុមទី1បានទៅដល់ប្រទេសอิสราเอลហើយដើម្បីរៀបចំដំឡើងនិងធ្វើប្រតិបត្តិការខែលការការពារដែនអាកាសប្រឆាំងការគម្រាមកំហែងពីសំណាក់ប្រទេសអ៊ីរ៉ង់បើទោះបីជាយ៉ាងណាក៏ដោយអ្នកនាំពាក្យមន្ត្រីបញ្ជាការលោកផាត្រីក rider มันបានបញ្ជាក់ទេថាតើទីហ៊ានក្រុមដំបូងនេះមានចំនួនប្រមាណអ្នកប៉ុន្តែប្រាប់ថាទីហ៊ានបន្ថែមទៀតនឹងត្រូវបញ្ជូនទៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខលោកនាយកថាខែលការពារមីស៊ីលនេះនឹងดำเนินការអនុดำเนินការពេញលਿੰងក្នុងពេលអនាគតដ៏ខ្លីខាងមុខប៉ុន្តែយើងមិនអាចបង្ហាញពីវឌ្ឍនភាពជាក់លាក់បានទេដើម្បីធានាសន្តិសុខការសម្ដែងចាត់ដាក់ពង្រាយប្រព័ន្ធនេះ ដល់អ៊ីស្រាអែលគឺបង្ហាញពីការបដិញ្ញារបានសហរដ្ឋអាមេរិកដើម្បីការពារអ៊ីស្រាអែលនិងពលរដ្ឋអាមេរិកក្នុងប្រទេសអ៊ីស្រាអែលនឹងទប់ស្កាត់ការវាយប្រហារដោយមីស៊ីលប្លោងណាពីទឹកដីអ៊ីរ៉ង់តាំងពី3ថ្ងៃមុននេះសហរដ្ឋអាមេរិកបានប្រកាសបញ្ជូនប្រព័ន្ធខែលការពារដែនអាកាសនិងកងទ័ពប្រតិបត្តិការប្រហារ100នាក់ទៅកាន់ប្រទេសអ៊ីស្រាអែលដើម្បីជួយបង្កើនសមត្ថភាពឆ្លោយតបមីស៊ីលរបស់សម្ព័ន្ធអនុមត្តរបស់ខ្លួន ក្រៅមកប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនអះអាងថាវិធានការនេះគឺដើម្បីការពារអ៊ីស្រាអែលបន្ទាប់ពីអ៊ីរ៉ង់បានបាញ់មីស៊ីលសងសឹកប្រទេសសម្ព័ន្ធមិត្តកាលពីដើមខែនេះការដាក់ពង្រាយនេះក៏ធ្វើឡើងផងដែរចំពោះអ៊ីស្រាអែលត្រៀមឆ្លើយតបទៅនឹងការវាយប្រហារដោយមីស៊ីលរបស់អ៊ីរ៉ង់នៅថ្ងៃទី1ខែតឡាដែលកាលនោះមីស៊ីលប្រហារ200គ្រាប់បានសន្ទប់លើគោលដៅយោធាអ៊ីស្រាអែល សងសឹកចំពោះការធ្វើខៀតមេដឹកនាំក្រុមហាម៉ាស់បាទអ៊ីស្ម៉ៃហិននីជីមេដឹកនាំក្រុមហេសបូឡាហាဆាន់ណាសត្រាឡានៅមេតបអ៊ីរ៉ង់កម្ពុលម្នាក់ទៀតជាចុងក្រោយបាទសូមជម្រាបលាពុកម៉ែបងប្អូនបាទ